អឺចប់អាត្រីនឹងទៀតស្ទួយអាកន្លែងថ្ងៃមុននឹងចប់អាត្រីនឹងបលែងចោលឥឡូវមកស្ទួយកន្លែងផ្សេងចប់អាត្រីនឹងទៀតមើលអញក៏កម្មមួយអញមើលអឺត្រីអត់មានថ្មិញទៀតអញអើយអញ ហឹមគិតទៅណោះតាំងពីប្រើជីធម្មជាតិកសិករណាណូនឹងមកនិយាយពីថាបានផលល្អមែនតើហ្មងស្រូវនិយាយពីថាមានតម្ងន់ហ្មងនេះឡើងធ្ងន់ធ្ងន់ហ្មងបើដឹងថាប្រើជីធម្មជាតិកសិករណាណូនឹងហើយប្រើទៅបានផលអញ្ចឹងប្រើតាំងពីយូរមកមែនហ៎អ្នកធ្វើស្រែឃើញស្រូវបានផលល្អអញ្ចឹងមានកម្លាំងព្រឹសហ្មងចូលនិយាយពីថាថ្ងៃដល់មកបបកត្រីតាហ្នឹងអាយ៉ាទៅបបកត្រីសិនណាអូប្លង់បបកត្រីតំណងតំណងអស់ទាស់ហ្មងអើយដាក់កង់នេះបបកនេះបដោយហើយលបបានត្រីចដោមួយធ្វើម្ហូបល្ងាចអា អូប្លង់តំណងអើយចូលត្រីទក់មួយមកបានធ្វើម្ហូបល្ងាចអាអើយអឺចប់អាត្រីនឹងទៀតស្ទួយអាកន្លែងថ្ងៃមុននឹងចប់អាត្រីនឹងបលែងចោលឥឡូវមកស្ទួយកន្លែងផ្សេងចប់អាត្រីនឹងទៀត Hello. កុំហេឡូអញម៉ែអញទៅដល់កន្លែងណាជប់ទៅហែងចឹងអាចង់បានហែងទេ អូយនិយាយពីថាថ្ងៃនេះសំណាងមែនតើហ្មងណាតែពីរបិសាយចូលឡើងពីរក្បាលហ៎ហើយដើរកាត់អ្នកភូមិវិញគេថាត្រីត្រីទិញទិញណាពណ៌អញ្ចឹងហ៎ស្ទួចបាន100 200ថាទិញអីណាចេះតែមានហ្មងចាំមកអូនទុយត្រីបានណាស់ហ្នឹង អាថ្ងៃមុនមកជប់អាយនឹងស្ទួយបានអាត្រីនឹងដល់ពេលថ្ងៃហ្នឹងមកស្ទួយបានអាត្រីនឹងទៀតបាយមើល ចាំត្រីអត់ឲ្យស្ទួយបានចម្លែកម៉េះមកដូចមិនដើរគេហ្នឹង ខ្ញុំមិនដឹងត្រីស្អីគេទេបងត្រីមិនចាំត្រីដកមិនចាំដកដល់សัตว์ស្អីគេទេបងមើលអញក៏កម្មមួយអញមើលត្រីអត់មានថ្មិញទៀតអញអើយអញទៅបាត់បាត់ មកដល់ឥឡូវបើអត់បានត្រីឡើងមកមកលេងតែបោះសិនមកឲ្យត្រីមួយមកឡើងមក សាំមែនតើបងជប់អញពីរដងទុយបានអាត្រីនងពីរដងបាញ់មើលសាំមែនតើហ្មង អរឯងមកខុសប្រឡងអញ្ចឹងហីស្ទួយបានអាត្រីចម្លែកអញ្ចឹងហីនេះ ទៅបានពីរ យកមួយមកឲ្យមួយ ធំធំបងណា ហើយទៅលេងតែបោះមកមានរឿងចង់សួរ តោះតោះ តោះហើយមិនដែរអូនបន្ទាប់ពីបងណែនាំជីកសិករណាណូអនឡាញប្រើលើស្រូវមកមិនដែរ អូបងអើយខ្ញុំតាំងពីប្រើជីកសិករណាណូដែលបាញ់ណែនាំខ្ញុំមកនិយាយថាស្រូវរបស់ខ្ញុំឥឡូវល្អមែនតើហ្មងបងនិយាយថាការលូតលាស់វិញគឺថាល្អស្មើគ្នាតែម្ដងណា អូមិនថាអនឡាញនេះសម្បីតែបងក៏ដោយនេះទាំងឈុតជីទាំងអស់ហ្នឹងបងប្រើលើយន្ទីបានផលច្រើនជាងឆ្នាំមុនទៀត អូជីកសិករណាណូនឹងប្រើបានទាំងយន្ទីទៀតមែនបង ហ្នឹងហើយអូននិយាយទៅមិនត្រឹមតែប្រើជាមួយនឹងយន្ទីបានផលទេអូនយើងអាចប្រើបានគ្រប់ដំណាំតែម្ដងមិនថាពោតសដែកដលងនិយាយទៅបន្លែហូបផ្លែហូបមើមគឺអាចប្រើបានទាំងអស់ហ្មងជាមួយនឹងជីកសិករណាណូណា អូខ្ញុំស្មានអាជីកសិករណាណូប្រើបានតែស្រូវបងតាមតាមព្រឹកយើងអាចប្រើបានគ្រប់ដំណាំតែម្ដងហ្មងណា ហ្នឹងហើយអូននិយាយទៅចំណុចដែលបងពេញចិត្តទៅលើជីកសិករណាគឺថាមួយឈុតនេះគឺយើងអាចប្រើបានទៅលើផ្ទៃដី10ហិកតាអូនអញ្ចឹងវាជូនសំចៃយើងខ្លាំងណាស់ហ្នឹងហើយអូនសម្រាប់ជីកសិករណាណូអានេះត្រូវចំណាំទៅលើ logo ឲ្យបានច្បាស់ព្រោះដោយសារតែជីកសិករណាណូរបស់ខាងក្រុមហ៊ុនគឺលួយថាគុណភាពវាល្អអញ្ចឹងទៅគឺអាចនឹងមានខាងវាថា copy អញ្ចឹងអូនឯងមើលមើល logo មើលសបកដកមើលកញ្ចប់ឲ្យបានច្បាស់លាស់ណា បាទ ជៀសវាងប៉ះផលិតផលក្លែងៗអញ្ចឹងណា បាទ បងប្អូនទាំងអស់គ្នាដែលមានដំណាំហូបមើមឬក៏ហូបផ្លែណាអាចងាយមកប្រើជាមួយនឹងជីធម្មជាតិកសិករណាណូបានបងប្អូនទាំងអស់គ្នាបាទគឺថាបកកាយខ្លាំងមែនតើហ្មងហើយជីធម្មជាតិកសិករណាណូនេះណាគឺជាកំពូលអាហារបំពន់រុក្ខជាតិបាទដែលធ្វើឲ្យដំណាំរបស់យើងគឺថាលូតលាស់បានល្អហ្មងហើយសម្រាប់ជីធម្មជាតិកសិករណាណូនេះណាបងប្អូនគឺយើងអាចប្រើបានទៅលើដំណាំច្រើនប្រភេទខ្លាំងមែនតើមិនថាស្វាយចន្ទីតរ៉េនម្នាស់សណ្ដែកពោតនិយាយទៅគឺគ្រប់ដំណាំតែម្ដងគឺយើងអាចប្រើជាមួយនឹងជីកសិករនេះគឺថាត្រូវមែនតើហ្មងជីធម្មជាតិកសិករណាណូនេះគឺថាមួយឈុតនេះគឺយើងអាចប្រើបានទៅលើទឹកដី10ហិកតាបងប្អូនអរគ្នាបាទគឺថាចំណេញខ្លាំងមែនតើហ្មងដែលយើងចំណាយតិចតែយើងអាចប្រើទៅលើទឹកដីបានច្រើនអញ្ចឹងណា ហើយសម្រាប់ជីធម្មជាតិកសិករណាណូនេះបើសិនជាបងប្អូនអរគ្នាយកទៅប្រើជាមួយនឹងដំណាំចន្ទីបានគឺថាត្រូវមែនតើហ្មងព្រោះដោយសារតែវាជាជំនួយឲ្យចេញក្តាប់ចេញផ្កាកាំងក្តាប់កាំងផ្កាបានច្រើនហ្មងអញ្ចឹងណាហើយធ្វើឲ្យគ្រាប់ចន្ទីរបស់យើងមានទម្ងន់ជាងមុនអញ្ចឹងបង្កើនទិន្នផលខ្ពស់ខ្លាំងមែនតើហ្មងអញ្ចឹងបងប្អូនអរគ្នាដែលចង់តំណតំណងទិញអាចតំណតំណងទិញតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់ខាងលើឬក៏ page ដែលខ្ញុំដាក់ខាងលើក្រុមហ្នឹងក៏បានដែរអញ្ចឹងណាហើយមួយទៀតបងប្អូនអរគ្នារាល់ពេលទិញជីធម្មជាតិកសិករណាណូនេះគឺសូមពិនិត្យទៅលើ logo បាទព្រោះដោយសារតែអាចនឹងមានការខ្លាយបន្លំអញ្ចឹងណាព្រោះដោយសារតែជីខាងក្រុមហ៊ុនកសិករណាណូនេះគឺថាល្អអញ្ចឹងទៅអាចនឹងមានខាង copy គេធ្វើច្រើនអញ្ចឹងណាអញ្ចឹង មុននឹងទិញគឺសូមចំណាំ logo ចំណាំដបចំណាំកញ្ចប់ឲ្យបានត្រឹមត្រូវអញ្ចឹងណាជៀសវាងប៉ះផលិតផលក្លែងក្លាយអញ្ចឹងណា